Bà Phan Năng cho. ត្រូវអមើលគ្នាយើងតាំងអសអសអេមែនទេអសអេជារៀងប្រហែលវិធីឯងបាទលោកគ្រូប្រាប់យើងថាពេលយើងតាំងមើលអសដែរអសណាដែលវាមិនស្រៀងនឹងលេខរបស់យើងដើម្បីកុំឲ្យច្រឡំបងឯងមើលអាកន្លែងនេះនេះនេះអាកន្លែងនេះមើលមកផ្លែទៅមិនចេះអត់ទេ